đang tha của ma cứ sum khátสมัยยังเมียนปีอยู่มาฮะได้เชื่อปะไปในบอกขมายยังบ้านเราเป็นเรือบองเตี้ยนคือหัดโจลขณีอะ That's so cool ลอยมาแรงบอง Oh สบาย go บ้าน Man บ้าบอง That's amazing บ้านเป็นจุด ทำมันรัฐาคือในนี้คือระเบียบสปการขมาย I'm so excited ตักจะรับสู้บ้าง สบาย จ้าสุขสบาย I'm excited to see this place Yeah okay you can see something อกุนจะได้บ้างหรือถ้าข้างในนี้มันมีระเบียบขมายชราญ บองบองยำเคยบองในใจขมายชรา อกุนจะได้บ้างจ้า ทีนี้บางจังในใจเชียร์อะไรหรือก่อขมาย ขมายหล่อเจียง โอเค จ้า บางจังเข้มอายน้องบองได้ไหม จ้าตัก โอเค let's do it នៅទីនេះមានការដាំស្រូវដែរណាបងដើម្បីបាទតែលម្អហើយรุ่นនេះជាវប្បធម៌របស់ខ្មែរយើងដែលយើងមានពីមុនយូរហើយ จ้า បាទពួកក្រមាទាំងអស់នេះគឺធ្វើដោយកប្បាសឬក៏យើងហៅបើអង់គ្លេស cotton បង It's amazing បាទ cotton so beautiful បាទ ចា៎ បងអាចមើលបាទ ស្អាតមែនទែន បាទបងបាទ ដឹងថាកុមារគឺសំខាន់ណែនឹង important ប៉ុន្តែចង់ដឹងរឿងពីខ្មែរបន្តិច រឿងក្រមា ចា៎ ក្រមាយើងមានពីយូរមកហើយដែលជាប្រពៃណីរបស់ខ្មែរយើង ចា៎ របស់ខ្មែរយើង ចា៎ ជាច្រើនយើងធ្វើដើម្បីពេលខ្លះយើងធ្វើ style បងធ្វើ style ចា៎ បែបចេះឬក៏យើងដាក់ style ស្ទាយក៏បាន បាទ ចា៎ ហើយក៏យើងមានធ្វើ style ច្រើន អូខេ បាទបងយើងគុំមកច្រើនស្រាប់ពេលយើងទៅរបស់ខ្មែរយើងគឺនៅពេលដែលយើងទៅស្រែ អូខេ ទៅចំការអញ្ចឹង ចា៎ បាទ ចា៎ យើងធ្វើដើម្បីជូតពេលយើងជូតញើសបាច់ញើសអីយើងអាចធ្វើបាន ចា៎បងចឹងខ្មែរប្រាខ្មែរយូរហើយហើយ បាទប្រើតាំងពីចំនួនមុនយូរហើយបង ចា៎បង មានតគ្នា ចា៎ថ្ងៃនេះគេធ្វើ បាទនៅទីនេះគឺមានធ្វើដូចជាកប្បាស កបាស បាទនឹងសូត្រ អូខេ បាទបើនេះ ជំរាបសួរបងបង ចា៎ នេះជាអំបោះកប្បាសណាបង បង បាទបងយើងទីនៅយើងចងនៅទីនេះបងចងនៅទីនេះហើយបានយើងទាញឲ្យតឹង អូ ទាញ វា ឲ្យ តឹង ណាបាទបើយកទាញយកទៅនោះដើម្បីសំជាមួយនឹងពណ៌ផ្សេងទៀតបង ចាបងចាចឹងឥឡូវគាត់ធ្វើ like fabric បាទគាត់ធ្វើ fabric នេះគាត់ធ្វើ1.8 ម៉ែត្របង 1.8 ម៉ែត្រគាត់ចំណាយពេល4ទៅ5ថ្ងៃបាទចំណាយពេល4ទៅ5ថ្ងៃហើយចំពោះបទពិសោធន៍របស់គាត់វិញគឺ10ឆ្នាំជាងហើយបង 10ឆ្នាំ បាទបទពិសោធន៍របស់គាត់ គាត់បកកាយមែនទេ បាទពេលខ្លះគាត់ធ្វើលីពណ៌បើធ្វើលីពណ៌អាចទង់5ថ្ងៃទៅ6ថ្ងៃ អូខេ បាទបើអត់លីពណ៌ទេ4ថ្ងៃទៅ5ថ្ងៃ អូខេនេះ ចាំត្រង់បែងចាំត្រង់ អូខេ ចិនឆ្នាំលើកជើងចិនឆ្នាំចិន ខាងនេះ ត្រង់ បាទ បាត់ខ្លះ បងរុញឲ្យខ្លាំង អូខេបាយពី បាទរុញ Wait អូខេ Oh my gosh that's so cool អូខេ បន្តមក បន្ទាប់មកបងចាប់ឈើនេះទាញ3ដងបងបាទទាញបងឲ្យខ្លាំងបាទ1ទៀត2 3បាទ លើកជើង អត់អីបង អត់អី អត់ចង់ឲ្យវាខូចបង អត់អីទេអាចដូចបានបងអត់ខូចទេ អូខេ បងបន្ទាប់មកបងដូរជើង ដាក់លើកជើង បាទលើកជើងចន់ខាងក្រោយ ខាងនេះ បាទអូខេត្រូវកណ្ដាលបាទ ដាក់មួយម្ដងទៀត បាទ Oh my god បងត្រូវដៃខាងនោះ 3 2 1 អូខេ អាចធ្វើបានទេឲ្យវាតឹងឬក៏អត់ទេបានទេ1 2 3 យូទៅស្ទាត់ អាចធ្វើបាន អាចធ្វើបានអូបែ1 2អូខេអស់ហើយបង បាទនៅពេលបងទាញគឺហាត់ចូលគ្នាណែន អូ ណែនល្អ ហ្នឹងហើយអូ That's so cool លុយម្ល៉េះបង ស្អាតដែរអរគុណច្រើនបងចាអរគុណចូលខាងនេះគាត់ធ្វើអីគេ យ៉ានៅទីនេះគាត់ធ្វើសូត្របង អូសូត្រ បាទគាត់ធ្វើសូត្របងខាងនោះគាត់ធ្វើកប្បាស កប្បាស កប្បាស ដូចគ្នា style ដូចគ្នាដែរហ៎ បាទខាងនេះ style ដូចគ្នាក៏ប៉ុន្តែទំហំនេះគាត់ធ្វើទូជាងខាងនោះ អូ បង យយយ បាទហើយពេលខ្លះគាត់ធ្វើ style ជារបៀបផ្ការបៀបអង្គរវត្ត ក៏បានដែរ បាទក៏បានដែរបង That's so cool មុនដំបូងគឺយើងយកមកមុនដំបូងគឺធំបែបនេះ អូខេ បាទធំបន្ទាប់មកយើងចង់ឲ្យទូជាងនេះដើម្បីងាយស្រួលក្នុងការត្បាញនៅទីនោះបាទដូច្នេះយើងយកអំបោះនីមួយៗទាញទៅខាងនោះបង ចា បាទទាញយកទៅជាមួយ អូ បាទពេលយើងទាញពីនេះហើយយើងដាក់រុំនៅទីនេះបងបន្ទាប់មកបាទយើងបង្វិលជាមួយកង់
បាទធ្វើបែបនេះបង ហាត់ថាម៉េចបង ហៅថារហាត់ក៏បានដែរបង រហាត់ រហាត់ រហាត់អត់អីទេ អត់អីទេបងអត់អីបងបន្ទាប់មកយើងទៅទស្សនានៅខាងចម្លាក់ឈើម្ដងបង ចម្លាក់ឈើ បាទ អូខេ បងដូច្នេះនៅឈើទាំងអស់នេះគឺយើងយកមកពី local Wood បាទ local wood ឈើ ឈើក្នុងស្រុកហើយយើងមានដូចជាឈើដើមត្រសេក Oh my gosh that's បាទ so beautiful ឈើទីនេះគឺឈើដើមត្រសេកហើយនឹងឈើកាសា អូខេ បាទហើយនឹង ឈ្មោះឈើ ឈើច័ន្ទគិរី អូច័ន្ទគិរីស្គាល់ច័ន្ទគិរី បាទ អត់ស្គាល់ពីមុន បងស្គាល់ឈើច័ន្ទគិរី ច័ន្ទគិរីចា បាទបង បងប្អូនមើលគេធ្វើស្អាតមែនទែនរបៀបខ្មែរ នេះចម្លាក់នេះគឺរចនាបថនៅប្រាសាទអង្គរវត្ត អង្គរ បាទរចនា អូខេបងចង់ដឹងចេញបើទិញនេះប្រហែលម៉ាន គឺ$80ជាង $80 បាទ ជាង $80 Wow ទោះ a lot of $87 value ដុល្លារ That's បាទ amazing បង ប្រហែលប៉ុន្មានថ្ងៃ បងនេះ ធ្វើ គាត់ធ្វើខ្ទង់10ថ្ងៃបង បាទខ្ទង់10ថ្ងៃព្រោះអីគឺរចនាបថពេលខ្លះគឺមានរចនាបថច្រើន ច្រើនបងចេញបងស្អីធ្វើអីគេខាងនេះ កន្លែងនេះគាត់ធ្វើចម្លាក់ ចម្លាក់ បាទហើយយើងចំណាយពេលខ្ទង់រយៈពេល1ខែកន្លះ ទាំងអស់មួយខែកន្លះ បាទបងទាំងអស់1ខែកន្លះហើយ យូរ ដែលគាត់ធ្វើគឺគ្នា4នាក់បងចំពោះបទពិសោធន៍គាត់វិញគឺគាត់មានបទពិសោធន៍ជិត20ឆ្នាំហើយបង មែន បាទ 20ឆ្នាំហើយហើយ បើសិនជាអារម្មណ៍យើងអត់ឌូតអារម្មណ៍យើងអត់ល្អអារម្មណ៍យើងអត់សប្បាយចិត្តក៏យើងធ្វើអត់ស្អាតដែរ អូ បាទដូច្នេះ understand បាទនៅពេលដែលបើសិនជាយើងមានអារម្មណ៍ពិបាកចិត្តឬអត់សប្បាយចិត្តយើងអាចទៅមើលកន្លែងផ្សេងអីសិនបាទនៅពេលអារម្មណ៍យើងល្អឡើងវិញយើងអាចត្រឡប់មកវិញដើម្បីបាទឆ្លាក់តទៀតដើម្បីឲ្យរូបហ្នឹងមើលទៅគឺតាក់ទាញតែម្ដងស្រស់ស្អាត អូ I understand បង ដូចជាសម័យបុរាណសម័យអង្គរពីដើម ចា ពេលទៅធ្វើហើយយើងត្រូវការពិនិត្យលើគុណភាពរួចហើយបានយើងចាប់តាមយកទៅក្នុងហាងដើម្បីដាក់តាំងលក់ក្នុងហាងតែម្ដង so beautiful បាទ so beautiful បាទ បងចឹងនេះប្រហែលប៉ុន្មានថ្ងៃ បាទនេះខ្ទង់12ថ្ងៃបង 12 ធ្វើហើយបាទហើយមួយ12ថ្ងៃបាទ you think មាន detail ច្រើន បាទ detail ច្រើន ចា អូននឹងនាំបងទៅមើលចម្លាក់ថ្មម្ដង ចម្លាក់ថ្ម បាទ amazing បាទ ហើយហើយទាំងអស់ហើយហើយ បាទទាំងអស់ហើយពេលខ្លះក៏នៅខ្លះដែរបង អូខេ បាទតែហើយ90%ហើយ ចា នេះដូចប្រភេទថ្មទាំងអស់នេះដែលយើងហៅថ្មភក់បង ភក់ បាទថ្ម អូខេ ភក់ហើយចំពោះថ្មភក់ទាំងអស់នេះគឺ ថ្មតិច មាន3ពណ៌ទៀតបង អូបាយពណ៌ បាទមាន3ពណ៌មានដូចជានេះគឺពណ៌ក្រហម ក្រហម បាទនេះពណ៌លឿ ពណ៌លឿ ង ង គឺបាទផ្កាឈូកបាទហើយនេះគឺជាពណ៌ប្រផេះ ពណ៌ប្រផេះ បាទមាន3ពណ៌ហ្នឹង ពណ៌ខុសគ្នា ពណ៌ខុសគ្នាបង ចា បាទចំពោះដំរីនេះគឺយើងធ្វើរចនាបថគឺយើងដឹកលក្ខណៈស្បៀងឬក៏ម្ហូបអាហារឬពេលខ្លះយើងធ្វើ style សម្រាប់ដាក់ស្ដាច់អីចឹងបង អូដាក់ស្ដាច់ដែរ បាទព្រោះពី អូខេ ដើមយើងដឹងហើយរាប់ពាន់ឆ្នាំមុនគឺយើងអត់មាន អត់មានឡាន អត់មានឡានអីទេ ចា បាទដូច្នេះយើងធ្វើដើម្បីដឹកស្បៀង អូ ហើយណាមួយនៅពេលដែលយើងចម្បាំងគឺយើងត្រូវការប្រើប្រាស់ដំរី អូខេ បាទដំរីច្រើនឬក៏ ចា សត្វសេះអីចឹងណា ចឹងពីមុននៅខ្មែរមានតម្រៃច្រើន អូខ្មែរមានច្រើនណាស់រាប់ពាន់ក្បាលបាទ រាប់ពាន់ បាទ Oh my មានច្រើន អូ my gosh បងនេះ រចនាបថ ធំមែនទេ បាទព្រោះរចនាបថធ្វើពីនេះរចនាបថនៅអង្គរវត្តបង អូ បាទនៅជញ្ជាំងផ្ទាំងនៃអង្គ អញ្ចឹ รง វត្តណាគាត់ធ្វើម្ដងទៀតបាទរៀបចំ ចឹង ម្ដងទៀត ទាំងពីរជាប់គ្នា បាទ តោះជាប់ហើយ នឹងតាំងពីគាត់បន្ទាប់មកគាត់ផ្គុំចូលគ្នា អូខេ បាទផ្គុំចូលគ្នាហើយគាត់ចំណាយពេលក្នុង1ខែកន្លះទើបហើយ បាទហើយនៅឆ្លាក់នេះគាត់ឆ្លាក់តែម្នាក់គាត់ទេ ម្នាក់ បាទ ដៃម្នាក់ ឯង ចា បាទ គាត់ធ្វើការខាងងារបែបនេះយូរប៉ុណ្ណា បើនិយាយរឿងបទពិសោធន៍របស់គាត់ ចា គឺគាត់បាន Experience ប្រាប់ខ្ញុំជិត20ឆ្នាំដែរ 20ឆ្នាំដែរអានេះអីគេបង បាទភាគច្រើននេះទាំងអស់នេះគាត់យកមកធ្វើពីឈើភាគច្រើនឈើរណាបង ឈើរណា កំទេចឈើតូចៗបាទដើម្បីរួមផ្សំគ្នា វ៉ាវ បាទផ្សំគុំគ្នាបាទបន្ទាប់មកគាត់ធ្វើបានជារូបត្រេបាទឬក៏ប្រអប់ ប្រអប់ ទូ ក៏ ច បាន បាទអីគាត់ធ្វើហើយបែបនេះ វ៉ាវ
This is so cute so cool so cute នេះអីគេ leather បាទនេះគឺជាស្បែកគោបង spike គោ បាទ អូ ស្បែកគោ គោស្បែកគោ បាទ មែន បាទបងមុន ប៉ះ បងយើងកាត់ជាបន្ទះហើយបានចាប់ផ្ដើមមានផ្ទាំងផ្ទាំងក្រដាសដាក់ពីលើបាទ Oh my ផ្ទាំង gosh យើងគូរូបអីហើយដាក់ ចា ពីលើហើយបានយើងចាប់ផ្ដើម ចាប់ ដាប់ ចាប់ បាទដាប់ចេញជារូបរាង That's amazing បាទដាប់ចេញជារូបរាង ធម្មតាគេដាក់អញ្ចឹងឬក៏ បាទបងភាគច្រើនយើងដាក់នៅជញ្ជាំង អញ្ចឹង បាទយើង អូខេ ដែលយើងហៅ frame យើងធ្វើជាមួយ frame frame ចា បាទ បង បងចំពោះនេះគឺប្រភេទដីឥដ្ឋហ្មង ដៃអត់ បាទដីឥដ្ឋគឺយកមកពីខាងខេត្តកំពង់ឆ្នាំងបន្ទាប់មកនៅពេលដែលគាត់ធ្វើហើយគាត់យកទៅដាក់នៅចំហៀងខាងនោះ អូខាងនេះ បាទដាក់ទីនេះគឺហាល ហាល បាទ អូខេ ដាក់ហាលបែបធម្មជាតិបង so beautiful បាទយើងអត់ហើយក៏យើងអត់ដាក់ហាលថ្ងៃអីដែរបង អត់ដាក់ហាលថ្ងៃ បាទយើងដាក់ហាលក្រោមម្លប់អីចេះទៅដើម្បីកុំឲ្យវាប្រេះ អូ បាទ I បើយើង understand ដាក់ហាលថ្ងៃអីអាចប្រេះអាចខូច អូ I ពេលបន្ទាប់មក understand យើងហាលឲ្យបានច្រើនហើយបានយើងយកទៅដិត អូ បាទ តិច យក ទៀត ទៅដុត យកវាទៅដិត បាទ អូ យក អូខេ ទៅដិតនៅខាងក្រៅហើយយើងលក់លាបពណ៌ អូ បាទហើយដុត អូខេ ម្ដងទៀត ដិតមិនទៅ បាទដើម្បីឲ្យ process យូ ដែល រ គេ បន្តិ ហៅ ច ថា ceramic បាទប្រភេទ ceramic ceramic ហាលថ្ងៃនេះប្រហែលប៉ុន្មានថ្ងៃ អាចខ្ទង់មួយអាទិត្យទៅ2អាទិត្យដែរ Wow បាទនេះគឺជាប្រភេទធម្មជាតិ ធម្មជាតិ បាទដើមធម្មជាតិរបស់ខ្មែរយើងបើនេះគឺគេហៅថាដើមកំប្លោក ដាំ បាទ កំប្លោក ដើមកំប្លោក អូខេ បាទកំប្លោកគឺស្រុកខ្មែរយើងគឺដាំរបៀបនេះឬក៏ដុះនៅតាម មែន បឹង អានេះមកពីហ្នឹង បាទយកមកពីនេះបង Oh my gosh បាទ that's so cool យកបន្ទាប់មកគាត់យកមកហើយគឺហាលនៅហាលថ្ងៃ ហាលស្ងួត បាទហាលស្ងួតនៅហាលថ្ងៃ Wow ខ្ទង់មួយអាទិត្យទៅ2អាទិត្យបន្ទាប់ស្ងួតហើយគាត់យកទៅសម្អាតយកទៅលាងអីហើយ លាង បាទបានគាត់យកមកទីនេះទៅយកមកចងរុំ ចង់រង បាទធ្វើជាកាបូប That's so បាទ cool ធ្វើជាបាទធ្វើជាត្រេ កណាត់ បាទ ចឹងមកនេះខុសគ្នាពណ៌បន្តិចហើយនេះខុសគ្នា បាទបងនេះគឺធ្វើមកពីលពាក់ លពាក់ ដាំលពាក់ លពាក់ថាម៉េច អឺ The Rat Chan បង The Rat Chan ប្រធាន បាទ ប្រធាន Rat Chan ហ្នឹងហើយយកបន្តែអត់សូវឃើញណា បាទចឹងគេហៅថាលពាក់ផ្ដៅចឹង អូខេ បាទ ស្អាត បាទបងអូខេនេះបងដាំលពាក់ប្រភេទបែបនេះ នេះ បាទ ធ្វើពី ខា ខា ង ង បន្លាច្រើន This is really cool ហ្នឹងហើយមុនបោកគឺវែងតបមក អូនេះវែងៗ បាទយកមកកោសយកមកកាត់ No ដើម្បីឲ្យ way លលោមបាទកាត់ដូច្នេះ No អត់ងាយ way ស្រួលទេ ចេញ like របៀបនេះ បាទ ធ្វើពីដាំនេះ បាទត្រូវ No បង way បាទរបៀបនេះធ្វើអ ប៉ុ ត់ ន្តែ ងាយស្រួលទេបងកាត់ឲ្យ ហ្នឹងហើយអត់ងាយស្រួលគេមាននេះច្រើនមុតដី បាទពេលខ្លះមកដៃយើងត្រូវកាត់នេះខ្មែរយើងមានយូរមកហើយ ចាយូរមក បាទ You know I don't think people know how long it takes to make something handmade you know like ធ្វើ handmade វាយូរប៉ុន្តែ ឥឡូវ វា បងឃើញ so ទាំងអស់នៅទី special នេះបាទ ចា យើងរក្សារបស់ខ្មែរយើងហើយនេះគាត់កំពុងតែឆ្លាក់រូបដំរី amazing បាទឈ្មោះអៃរ៉ាវ៉ាន់ Idovan បាទ ដំរីក្បាល3 ឥឡូវនេះបងយើងមកដល់ហាងហើយ អូ ហើយ ខាងនេះហាង បាទ អូខេ ហាងទាំងអស់នេះដែលយើងធ្វើមានដូចជាចម្លាក់ស្បែកគោចម្លាក់ឈើអីនៅទីនោះហើយយើងយកមកដាក់នៅទីនេះទាំងអស់ អូខេ បាទដាក់តាំងផលិតផលនៅទីនេះ អូល្អមែនតើ បាទបងដូច្នេះនៅទីនេះយើងមានដូចជាធ្វើអំពីក្រមាបាទសូត្ររបស់ខ្មែរយើងហើយនឹងធ្វើអំពីកបាសហើយមានធ្វើអំពីប្រភេទប្រាក់ទៀតបង ប្រាក់ដែរ ប្រាក់ក៏យើងធ្វើមាននៅទីនេះបាទហើយមានទៅកបោបដែលយើងឃើញនៅទីនោះធ្វើអំពី ចា ធម្មជាតិមកពីកំប្លោក ចា មកពីលពាក់ផ្ដៅ ខាងទាំងអស់បង បាទ That's ហើយ amazing មានដូចជាចម្លាក់បាទចម្លាក់ថ្មទាំងអស់នេះធ្វើអំពីថ្មភក់ អូ បាទហើយនឹងចម្លាក់ឈើ ឈើ បាទ ឲ្យគេមើលទាំងអស់ជាមួយគ្នា បាទ ស្អាតមែនតើ so pretty នេះគឺប្រភេទ ceramic ceramic បាទហើយនេះគឺជា natural fiber ដែលយើងហៅថាលពាក់ផ្ដៅហ៎បងបាទយើងផ្សំជាមួយគ្នា ហើយដាក់វាជាមួយគ្នា បាទដាក់ជាមួយគ្នា នេះរបៀបខ្មែរខ្មែរឲ្យថ្មី បាទខ្មែរថ្មីស្អាតខ្លាំង ស្អាតមែនតើ
បងអាចដាក់ជាប្រភេទផ្លែឈើផ្កាឬក៏នំប៉័ងអីចាំបាទ តែឲ្យកាដូក៏បានដែរ អូខេបងប្អូន Hello tour អស់ហើយខ្ញុំមានអារម្មណ៍ថានៅកន្លែងនេះពិសេសមែនទែន I feel like Cambodia offers a lot of different elements. There's the wood, there's the stone, the fabric, there's the different kind of straw, grass that they weave into handmade products. Then they have like the leather from the cows here. Pisah Maintain. It's so special here, and I'm really happy that I got a chance to see everything here. ចាអរគុណច្រើនបងប្អូនសម្រាប់មើលវីដេអូនេះហើយខ្ញុំ recommend មកលេងនៅកន្លែងនេះម្ដងព្រោះស្អាតមែនទែនហើយពិសេសសម្រាប់របៀបខ្មែរជួបគ្នាក្នុងវីដេអូក្រោយហើយ That's it. Bye bye.